ណាណាស្ទួយត្រីបាទអើយអត់មានញ៉ៃខត់តែមនុស្សមកកំកាន់អូនជ្រូបាទជ្រូវៃនេះអីណាជ្រូបាទអានេះមិនស្ទួយត្រីទេស្ទួយក្រុមស្ទួយក្រុមអូអានេះនេះលឹងខ្លួនណាទេបានឡើងក្រុមទេបើថាប្រុសប្រុសជួបបាននោះអូតែយាយទូចបានណាត្រីយោចិត្តច្រាងពពុះពពុះឃើញផលហ្នឹងគេនិយាយអូយអូយធំមែនអូធំមែនមែនអើមកប៉ុណ្ណានេះមកក៏បាក់ដាច់អានេះ5ផោនស៊ីចូលមកខ្ញុំខ្លាចទៀតអាខ្ទេចបងទៅណាណាណាមកណាមកចិត្តអូយធ្លាក់ឥឡូវហើយមកខាងនេះមកខាងនេះ1 0អូណូណូបងដាក់នុយអីគេបងកត់ចាំយ៉ាអូយ5ផោនទីពេជ្រយ៉ា5 pound this one right ខ្លាំងអីខ្លាំងអីខ្លាំងអីអីខ្លាំងអីសស្គូបចូលអានេះឆាណូឆាណូអត់ទៅជួយត្រីទៅលើក្រោយទៅល្អទៅចាំបាទទៅលើចាំលុយយកដងមកនោះដាក់គេទៅបានត្រីមួយទៀតឆ្វាទៅហើយមានរៀលឆ្វាទេរៀលនឹងដងនោះហេបានមកថ្មីរៀលថ្មីគាត់វាឡើងមករៀលគាត់ថ្មីលេខ2ហ៎ហ៎មកទៅអាចឆ្លងទៀតឯណាឡើងគាត់វាឡើងមកគាត់នេះធំហ៎អូកាន់នេះនេះចង់ធំជាងអំបុនអូអូអូអាយឡាយតាលើកត្រីខ្លួនឯងអានេះប្រហែល3ផោនណាអូអានេះស្កាប់ស្វាយនេះស្រោបជូរគ្រឿងអស់ជូរស្រែបាន2បាត់ហ្នឹងជូរអែមនេះជូរអែមលយអានេះត្រឹម3ផោននេះអូអានេះប៉ិនេះស្លោបងយក10យក10មើលត្រីនេះច្រើនលុយដាក់ភ្លឹបអូនេះស្រោបជូរឆ្ងាញ់ណាស់គុតស្អាយនេះគឺជាប៉ុណ្្នឹងប៉ុណ្្នឹងឆ្ងាញ់ណាស់អានឹងល្អអាឈូអានឹងហ៎ចូលខាងងាយណាស់មើលហោះតែឆាតណាអឺមើលត្រីអត់ឃើញអូណូអេរៃក្លូនរៃក្លូនមែនតាតោះពីធ្វើយូពីក្លូនមែនគេចាប់ចាប់ស្កាំងឯអូយំអូយបីបីធ្លាក់ស្កាំងឯនេះអានេះដូចសុកខ្មៃយើងគេហៅត្រីដូចត្រីកញ្ចុះហ៎បងកញ្ចុះធំធំហ៎នេះស្តៀងត្រីកញ្ចុះហ៎ញ៉ាំពពិលអ